សួស្តីបងប្អូនទាំងអស់សម្រាប់របៀបប្រើម៉ាកគាត់យើងបែនណា Big Ben វាធម្មតាវា2ឬក៏12ទេយើងឡើងវា3ឬក៏12បាទយើងចង់បើកវាថាត្រោយកសម្លេងត្រោក៏ត្រោចុះនេះនេះត្រោណាឥឡូវយើងអេស៊ីតចាញ់ណាយើងចង់បើក Big Ben វាយើងចុចមីនូបាទ700ហើយនឹង1000នឹងផអ៊ីចដូចគ្នាបាទហើយចូលមីសើចូលពាក្យមីសើហ្នឹងបាទយើងចូលមកនេះយកមកដល់យើងចុំផាត់គេមកណានេះដំបូងវានៅខាងនេះនេះយើងចុចមកនេះនេះពាក្យនេះហើយយើងចង់ដំឡើងវាយើងដំឡើងវាទៅបាទដំឡើងដល់12មកបាទហើយបន្ទាប់មកយើងសែវាក៏បានយើងចុចខាងលើហ្នឹងមកចុចខាងលើនេះយើងសែវាមកបាទយើងរកទីតាំងមកបើយើងដាក់លើអាចាស់នេះមានថ្ងៃក្រោយវាប្លែកបើនេះយើងរកទីតាំងផ្សេងនេះរកទីតាំងដែលតំណេរយើងដាក់ចូលឡើងទីតាំងតំណេរនេះមួយមកហើយចុចអសធីយើងដាក់បែន12យីទៅដល់យើងស្រួលចំណាំអញ្ចឹងណាយើងសេឈ្មោះមកហើយយើងសេវចូលបាទយេសទៅនឹងនេះបែន12នេះយើងចូលសម្លេងវាយើងចូលឡើងរបស់យើងមកនេះបែន12នេះហើយយើងចង់ដឹងវាចប់អត់យើងចូលមកមីនុយម្ដងទៀតបាទចូលមក12នេះមានតែពេលបើយើងដាក់សម្លេងផ្សេងវាហក់ទៅផ្សេងមកអូតូមកយើងមិនបាច់បន្ថយវាទៀតទេណាអាដល់ខ្ញុំយកអាដបងយើងអត់កែទេវានៅដដែលនិយាយសុចាញ់ចូលមកមីនុយមកវា12ទេបើយើងចូលអាចាស់អាថ្មីដែលយើងសែលហ្នឹងនេះអានេះអាចាស់នេះអាចាស់វាតែ12ទេណាតែពេលចូលអាថ្មីដែលយើងកែហើយនៅ Big Ben 12នេះគេស៊ីតចាញ់មកនេះលើ12ហ្នឹងបាទនេះសម្រាប់កោក PA 600 PA 1000 PA 4X បាទអរគុណ